ប្រិយមិត្តទូទាំងអ្នកជំនាញជាទីមេត្រីស្វាគមន៍មកកាន់ថ្ងៃថ្មីជាមួយនឹងនីតិស្វែងយល់ពីសកម្មភាពផ្លាច់ផ្លាច់នៅជំនាញពិភពលោករបស់ត្រតូ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពីសេហ្វហូមថេកណូឡូជីផ្ដល់ជាមួយនឹងវីដេអូផ្លាច់ផ្លាច់មុននឹងបងនេះគឺតកតងទៅនឹងក្រុងកាថ្មីដែលត្រូវបានដាក់បង្ហាញនៅប្រទេសចិនដើម្បីការពារផ្នែករបស់កុមារ បើក្រឡេកមកមើលពីសិស្សភាគច្រើននៅក្នុងសាលារៀននៃប្រទេសចិនភាគច្រើនគេសម្គាល់ឃើញថាគឺសិស្សសឹងតែមានបញ្ហាប្រឈមមុខតែនឹងសុខភាពភ្នែកហើយអត្រានៃសិស្សពាក់វ៉ែនតាមានចំនួនច្រើនលើសលប់ការមើលឃើញចិត្តឬចំពោះអ្នកអសមត្ថភាពដើម្បីមើលឃើញអ្វីៗដែលនៅជុំវិញខ្លួនគឺជាជំងឺម្យ៉ាងដែលកំពុងហូររាតត្បាតពេញផ្ទៃប្រទេសពិសេសចំពោះតំបន់ដែលមានដង់ស៊ីដេប្រជាជនច្រើនជាងគេនៅលើពិភពលោកយោងតាមរបាយការណ៍របស់ក្រ